ជម្រាបសួរលោកអញ្ជើញចូលរួមជាមួយខ្ញុំបាទអរគុណនៅបរិយាកាសនេះទាំងអស់គ្នាណាបាទខ្ញុំសែនសំណេះប៉ុន្តែចង់ពុំជុំនឹងប្រុសដែលចង់ស្រីបើបានបងយកទៅធ្វើប្តីទៅផ្សារទិញអីបងសួរកាន់អើយអូនកិនព្រួយរឿងប្រាក់ខែមែនទេស្រីបងຕົងឲ្យទាំងអងដាហេហាណេះឃើញតែចោលបាឲ្យស្រីណាទេស្រណងព្រោះតែរូបមកនៅកំឡងឯណេះបានជុំស្រីស្រងដូចជារុំអូនអរគុណ